សូមប្រយ័ត្នកម្ពុជាអាចនឹងមានភ្លៀងធ្លាក់ពីតិចទៅច្រើនលាយឡំជាមួយនឹងផ្គរក៏រន្ទះនឹងខ្យល់កន្ត្រាក់ដូច្នេះបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បងប្អូនទាំងចេញទីចិត្តទីឆ្ងាយសូមមេត្តាប្រុងប្រយ័ត្នឲ្យមែនទែនពីព្រោះថាបើកាលណាមានភ្លៀងធ្លាក់ផ្គររន្ទះខ្យល់កន្ត្រាក់អាចបង្កឲ្យមានគ្រោះថ្នាក់ជាយថាហេតុផ្សេងៗទៅកាន់ពុកម៉ែបងប្អូនករណីនេះផងដែរវាព
ក្នុងបច្ចុប្បន្ននេះករណីកែប្រែប្រួលអាកាសធាតុតែងតែកើតមានឡើងជាញឹកញាប់ដូច្នេះបងប្អូនដែលធ្វើដំណើរតាមផ្លូវសមុទ្រឬក៏ធ្វើស្រែចម្ការសូមកុំជ្រកក្រំដើមឈើនិងកុំអាលចេញទៅសមុទ្រខ្លាចបង្កបញ្ហាគ្រោះជាយថាហេតុដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ក្រសួងធនធានទឹកនិងអូតូនិយមលោកបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី6ដល់ថ្ងៃទី12ខែកក្កដាឆ្នាំ2022ក្រសួងបានបញ្ជាក់ថាប្រតិទិនអាចកម្ពុជាបានបន្តទទួលឥទ្ធិពលពីជ្រលងប្រព័ន្ធសម្ពាធទាបដែលកើតមានឡើងអូសបន្លាយលើភាពខាងជើងនៃប្រទេសថៃឡាវវៀតណាមជាមួយនឹងឥទ្ធិពលខ្យល់មូសុងនិរដី បបោកនៅក្នុងលើបួនមធ្យមទៅបង្គួរស្ថានភាពបែបនេះនឹងធ្វើឲ្យទី1តំបន់ទ្វីលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី22ដល់33អង្សាសេសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី31ដល់35អង្សាសេនឹងអាចមានភ្លៀងធ្លាក់ពីកម្រិតតិចតួចទៅបង្គួរពីបង្គួរទៅច្រើននឹងលាយឡំដោយផ្គររន្ទះ នឹងខ្យល់កន្ត្រាក់ថែមទៀតផងទន្ទឹមនឹងគ្នានោះក៏អាចមានកន្លែងខ្លះភ្លៀងធ្លាក់ច្រើនដោយអន្លើអន្លើពីតំបន់កំពង់រៀមសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី23ដល់23អង្សាសេសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី32ដល់39អង្សាសេនឹងអាចមានភ្លៀងធ្លាក់កម្រិតពីតិចទៅច្រើនលាយឡំដោយផ្គររន្ទះនឹងខ្យល់កន្ត្រាក់ទន្ទឹមនឹងគ្នានេះក៏មានកន្លែងខ្លះ ភ្លៀងធ្លាក់ច្រើនអន្លើអន្លើថែមទៀតផង3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី22ដល់23អង្សាសេសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី31ដល់35អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំដល់គោរន្ទះនឹងខ្យល់កន្ត្រាក់ព្រមទាំងរលកសមុទ្រមានកម្ពស់ខ្ពស់ថែមទៀតផង ដូច្នេះបងប្អូនប្រជាពលរដ្ឋប្រជានេសាទសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បញ្ហារលកសមុទ្រដែលអាចកើតមានឡើងជាយថាហេតុដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា